្រាំផងត្រាំដល់តារាអ្នកសុំពេញលោកហើយអ្នកសុំកាយគេមកនេះហើយគាត់អាចគាត់ចាក់ដល់ដល់តាមពីមួយទៀតអូបាទមកទេបាទគាត់ឥឡូវនេះត្រូវការគូរ
ានទីកំពុងឡើងមកដល់ហើយទី2ពុទ្ធិពុទ្ធិរបស់ព្រះហំព្រះមន្តាអរគុណជើងបាទតែចាំគាត់ដល់ហើយពីមកគាត់ហៀវបាទតោះគូជិះតាមមិនចាំគាត់ដល់ហើយបាទថាខុសទីទេមករាបាទត្រង់អីໃສអូនេះណាស់ហើយចុះឯងពួកនេះវិញតាមចុះបាទបាក់ខ្លួនហោះមករាចុះឯងអាលុបឯខោទៅវិញបាទប្រពន្ធបន្តបាទជើងប្រាំពីរបស់ខ្លួនធៀវហ៊ុនសារ៉ាត់បាទជើងប្រាំបាទពុទ្ធីបាទក្រុមហ៊ុនអាលោកហាន់ផែបាទប្រគំបន្តបាទជើងធឿនមួយជើងប្រាំលោកតែងហេចុះវាយពុទ្ធីពុទ្ធីអាយោយបាទជើងបន្តអាសូមតែមកកោកហោកអាមកគៀវនេះហើយបាទរកបញ្ញាជនចាប់ទឹកទី2កោកក្រហមជាមួយនឹងសរងកោកគៀវបាទជាមួយទឹកកម្ពុជាហើយតាធ្វើយ៉ាងដូចគ្នាបាទរកនេះគឺជាគូពិសេសគូឯងខ្លួនឯងបាទឡានអាយ៉ារីឡើបាទបាទឡានបន្តិចបាទយកយ៉ាងណាទិញជំរឿនមើលផងបាទពន្យល់បន្តតាមឯករាលោមកទៅត្រង់ហើយមួយមួយរកគ្នាបងបងមួយឯករាហើយឯករាបាត់ត្រាំឯករាតតអស់គតិបាត់រកដល់ពេលអមើលទៅទៅត្រឡប់ធួរកីឡាករបានតាមឯករាបងមួយទីឡើងទៅខ្លួនទៅវាយតែមួយទីមួយទីព្រៃអាប់ថាបន្តិចពីសរុបតាមដាក់ខ្លួនណាស់ប្រកបតតាមឯករាបងសាអាប់នេះក៏ពឹងពឹងអើយចាបាទយកមកហើយបាទប្រកួតបន្តបាទ
ូនតូចណាបាទអ្នកមួយទាំងជុំអ្នកតារាតែអ្នកតារាអ្នកតារាបាយបាទសុខភាពបាទកណ្ដាលចង់មានមួយបន្តបាទកុំមានមួយបាទរកតក្រាមកនេះចូលតែនេះអាវិសោបញ្ញាការបបាយបាទហើយអាចសុំគួយចានតែខំខាងក្រុមគេគួយចោះបាទឥឡូវកុំរោចិត្តឡើងវិញខ្លួនហើយបាទស្វាគមន៍ទី1ទឹកចង្កចាបាទបាទហើយអើយអាយអើយហើយផាត់ផាពីកាលាក៏មេការ៉ាបានស្មៀតពីស្រីពីរសរងខ្លាគុំនេះមួយដាប់ពេទី3ហុកលីខ្លាគុំអង្គឯងទូរកាកាហើយមកណាបាទហមទូក្រហមឈ្នះបន្ទូទៅលើកាប់កីឡាករបង្គោលខៀវបាទកីឡាករទី2សូមគួយគួយបយោប្រាក់រង្វាន់បាទណាបាទខាងនេះមកបាទអឺមានជួយហិចឲ្យបន្តិចបាទ